នោះម្ដងនេះប្រិយមិត្តដឹងតែពេញចិត្តស្ដោកតែម្ដងអនុញ្ញាតគោរពជំរាបសួរដល់ប្រិយមិត្តដែលនិយមតាមដានក្នុងវិស័យគុនខ្មែរជាទីគោរពនិងជាទីស្រឡាញ់ប្រសិនជាពេញចិត្តនៅព័ត៌មានថ្មីៗដែលតាក់ទងទៅនឹងវិស័យគុនខ្មែរនោះមេត្តាចុចពាក្យជានិងពាក្យ Subscribe នៅ Channel YouTube Admin ម្នាក់មួយដើម្បីទទួលបាននៅដំណឹងថ្មីៗដែលតាក់ទងទៅនឹងវិស័យកីឡាគុនខ្មែរ update ថ្មីៗតែម្ដង អញ្ចឹងនេះគឺជារឿងរ៉ាវមួយកំពុងតែត្រូវនិយាយតែម្ដង ថាតើប្រិយមិត្តប្រសិនជាគូនេះកើតឡើងមែននោះប្រិយមិត្តគ្រប់ត្រូលដែរឬយ៉ាងណាដោយសារតែសតជាម្ចាស់ខ្សែក្រវ៉ាត់តែម្ដង គឺកីឡាករកូនខ្មែរឡៅសៃណេតជាមួយនឹងកីឡាករដែលទើបតែល្បីជើងខ្លាំងយកឈ្នះទៅលើ បានអ្នកបដាកូនខ្មែរជាបន្តបន្ទាប់គឺមហាម៉ាត់តែម្ដង ដែលទើបតែប្រកួតឈ្នះបាទប្អូនកីឡាករពេជ្រសម្បត្តិថ្មីថ្មីតែនោះប្រិយមិត្តណាបាទគឺឈ្នះបន្ទុកពេជ្រសង្ហៈតែម្ដងអញ្ចឹងប្រិយមិត្តដែលនិយមតាមដាននៅក្នុងបណ្ដាញសង្គមថាតើគូនេះបើជួបគ្នានោះតើចប់ទឹកដែរទេ ហើយបើសិនជាមានអ្នករៀបចំកម្មវិធីណាមួយរៀបចំពួកគាត់ជួបគ្នានោះប្រិយមិត្តសង្ឃឹមប៉ុន្មានភាគរយដែរដោយសារតែគូនេះពិតជាពេញលេងមួយទំហឹងតែម្ដងបើតាមមើលបាទសាច់ប្រកួតគឺអាវុធបាទគឺវែងដូចគ្នាប្រិយមិត្តណាកពកកប៉ោក៏ស៊ីគ្នាទីពីរគឺអាវុធឆ្ងាយក៏អែមចូលគៀកជង្គង់ក៏អែមម៉ាត់ដៃក៏កាន់តែអែមប្រិយមិត្តណាបាទកម្លាំងស៊ូយើងអាចថាមហាម៉ាត់គឺអាចថាស៊ូគឺមិនធម្មតាទៅហើយហើយឡើងសៃណេតនេះស៊ូរបស់យើងនេះអាចថាបាទរៀងត្រដំត្រសងគ្នាដែរអញ្ចឹងគូនេះបើជួបគ្នានោះ admin ជឿថាប្រកាសជាល្អមើលហើយប្រិយមិត្តអាច comment បានប្រិយមិត្តគិតថាគូនេះបើសិនជួបគ្នាបាទមានភាគរយអ្នកណាឈ្នះហើយគូនេះបើជួបគ្នានោះថាតើអាចចប់ទឹកស្រួលបួទេប្រិយមិត្តដោយសារតែការប្រកួតរបស់អ្នកទាំងពីរនេះគឺតែងតែមិនចង់ឲ្យដៃគូប្រកួតចប់បាទទឹកស្រួលបួទេហើយក៏មិនដែលឡើងប្រកួតនឹងឯងឯងប្រិយមិត្តបាទមិនដែលឡើងប្រកួតនឹងឯងឯងយកកថាវិការទេគឺវាយមួយទំហឹងមួយទំហឹងតែម្ដងធ្វើឲ្យអ្នកទស្សនាវិស័យកូនខ្មែរមើលឲ្យពិតជាត្រជាក់ចិត្តត្រជាក់កាយមើលបណ្ដាគឺញញឹមបណ្ដាបាទសឹងតែស្រែកហូបផ្អើលផ្ទះប្រិយមិត្តអញ្ចឹងគូនេះបើរៀបចំនោះដឹងតែអែមសែមតែម្ដងបាទសង្ឃឹមថាបាទគូនេះនឹងមានការរៀបចំផងចោះប្រិយមិត្តបាទដឹងតែអែមប្រិយមិត្តយកឃើញមិនមិនអាច comment នៅខាងក្រោមវីដេអូបានដោយសារតែបាទមានប្រិយមិត្តជាច្រើនតែតែ comment ថាគូនឹងជួបគ្នាទៅជួបទៅបាទអញ្ចឹងគឺបាទបើសិនជាជួបគ្នាមែនប្រិយមិត្តសង្ឃឹមខាងណាឈ្នះហើយមួយទៀតប្រិយមិត្តជឿថាបាទកម្មវិធីនឹងរៀបចំអត់ដោយសារខ្សែក្បាត់ពួកគាត់គឺអាចថាខុសគ្នាប្រិយមិត្តណាខ្សែក្បាត់បាទបាទកម្មវិធីផ្សេងគ្នាអញ្ចឹងបើសិនជារៀបចំថាតើជាការប្រកួតមិត្តភាពឬក៏ជាការប្រកួតបែបការដណ្ដើមខ្សែក្រវ៉ាត់នោះឬក៏យ៉ាងណាទេបាទអញ្ចឹងវីដេអូនេះមិនតែប៉ុណ្្នឹងទេហើយបើសិនជាលើកទៅលើកទូដោយប្រការណាមួយសូមមេត្តាខន្តីនិងអភ័យទោសផងអរគុណជួបគ្នានៅវីដេអូក្រោយ។